ជារដ្ឋរួមជាតន្ត្រីបាទរបស់អរផលិតការគ្រូអភិភ័យបានចូលមកដល់ទីតាំងតាមការណែនាំបាទអូឆេះខ្លាំងប្រិមត្តបាទឆេះខ្លាំងមែនតើបាទឆេះនៅខាងក្នុងប្រិមត្តនេះនេះឆ្នាំរៀលដាល់ដល់ដល់បីបន្ទាប្រិមត្តទីជនបាទប្រិមត្តជាងជុំខែខ្លាំងមែនតើណានៅនឹងចំណុចទីតាំងកន្លែងកើតហេតុបាទមានវត្តមានរបស់មន្ត្រីបាទមូលដ្ឋានជាមួយនឹងមន្ត្រីកងរាជវត្តខាត់និងមន្ត្រីប្រលប់ការគ្រូអភិភ័យបាននៅមកដល់នឹងទីតាំងកន្លែងកើតហេតុដើម្បីធ្វើការអន្តរាគមន៍ជាងជាងជាមួយនឹងការលើកគ្រូអភិភ័យដែលកំពុងតែធ្វើការឆាប់ចេះផ្ទះបាទបងប្អូនប្រជាពលរដ្ឋមួយកន្លែងនេះខ្ញុំណាប្រិមត្តជាងជុំណាបាទនេះអត់ទេបងប្អូនប្រជាពលរដ្ឋទីជួមជួមគ្នាអញ្ចឹងហ្មងប្រិមត្តទីជួមទីខ្លាចរៀលដាល់មកប្រិមត្តបាទអត់ទេបងប្អូនប្រជាពលរដ្ឋបាទនេះបើសិនជាមានផ្ទះឈើឬក៏យ៉ាងម៉េចគឺរៀលដាល់មកដល់ផ្ទះវិឡាដែលនៅខាងក្នុងនេះហើយបើទៅសាតែកន្លែងនេះគឺប៉ាំងស្អីអញ្ចឹងប្រិមត្តទីជួមវាអត់ទាន់រៀលដាល់ឡើងមកទេបាទបាញ់ទឹកទៅទៅប្រិមត្តហ្នឹងបាទនៅខាងក្នុងបាទគឺស្ដាប់ភ្លើងប្រិមត្តបាទនោះស្ដាប់ភ្លើងបាទស្ដាប់ភ្លើងទាំងស្រុងតែម្ដងប្រិមត្តនិយាយខ្លួនបាទស្ដាប់ភ្លើងណាត់ភ្លើងគឺបាទមកឲ្យយើងអត់ទាន់នឹងតែឆេះអីវ៉ៃអញួរវ៉ៃអញួរវ៉ៃសៅវ៉ៃសៅចូលរួមផ្ទះចៃម្លេចអ្នកមួយដើម្បីបាទគេយើងកំពុងតែដល់ដៃករណីអភិភ័យខាងលើនេះប្រិមត្តទីខាងជនក៏
កូនវិញខ្ញុំបានអើខ្ញុំប្រមទូរទស្សន៍នេះជូនព័ត៌មានបឋមដែលយើងទទួលបាននៅថ្ងៃនេះទួតែម្ដងនៅក្នុងប្រកាសនៅក្នុងខណ្ឌសិកោគឺមានករណីអគ្គិភ័យក៏ដល់ពីប្រមទូរទស្សន៍ជូនមួយគឺនៅសង្កាត់ច្រាំងចំណែកចំណែកជាមួយទៀតគឺកន្លោម៉ៃលេខ6ដែលជាប់ព្រំចូលជាមួយនឹងសង្កាត់រសៃគេអត់ទាន់ហើយប្រិមត្តទូរទស្សន៍ជាតិជួយវត្តមានរបស់មន្ត្រីពលរដ្ឋវិការគ្រូអគិភ័យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសហការជាមួយនឹងថាមន្ត្រីមូលដ្ឋានមានតែគណៈបញ្ជាការឯកភាពរួមជាមួយនឹងកម្លាំងមន្ត្រីកងរាជវុធហាត់បាទគឺបានកំពុងតែឆ្លោះឆ្វាយដល់ដៃដល់ជើងដើម្បីបំបញ្បាទទប់ស្កាត់នៃភ្លើងបាទដែលកំពុងតែធ្វើការឆាបឆេះយ៉ាងសន្ធោសន្ធៅនៅក្នុងផ្ទះមួយកន្លែងនេះដែលជាកន្លែងអរព្រះបន្ទូលសុជនអឺជាឯកឧត្តមអធិបតីព័ន្ធអ៊ីនធឺណិតបាទដោយសារតែមានការរារអូប្រតិភូជនៅទីតាំងកន្លែងកើតហេតុដោយសារតែបាទពេលខ្លះទៅលើក៏ខែរៀលដល់ដល់បាទអឺខ្សែអ៊ីនធឺណិតដែលនៅចិត្តហ្នឹងគឺបានកាត់ផ្ដាច់បាទអឺនេះហើយប្រិមត្តជំនការអឺទីខ្សែហ្នឹងបាទមានរបស់ត្រីទេតាមរបបការត្រួតពិនិត្យទៅគំនិតរបស់ព្រឹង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 របស់ចាំងហើយហ្នឹងតែកောင်းហ្នឹងតែនេះអូទៅចូលជាកောင်းប្រាប់ខ្ញុំខ្ញុំងុំហ្នឹងតែដល់ខ្ញុំទៅហ្នឹងតែដល់ខ្ញុំហ្នឹងមកអីស្បឡងស្មៃហ្មងបាននេះប្រមទូចសិជនបាទគឺបកអត់មានការញាក់ហើមែនតើត្រីកងតាមត្រីរបស់អត់ណាប្លុកអត់ខ្ញុំមិនដឹងអន្តរាគមន៍ខាងអត់ទេមានរជននៅក្នុងនេះទៀតប្រមទូចមានរជនទៀតបាទខ្ញុំឡើងទឹកទីយោអ
យើងកំពុងតែបាទហើយគឺខ្ញុំកំពុងតែបាញ់គប់កាត់កុំឲ្យមានធ្ងន់នេះដែរខ្ញុំទៅលើទីនេះជូនមកឡើយមកឡើយមកដែរអានេះរៀបដល់ដល់ផ្ទះមកកន្លែងនេះព្រមតែខ្ញុំខ្ញុំមកដែរតែមកកន្លែងនេះព្រមទីនេះជូនហើយយើងមិនទាន់ដឹងយ៉ាងម៉េចទេតែមើលខាងកម្លាំងសមត្ថភាពជំនាញរបស់យើងធ្វើការបាទនេះយើងមិនថាខ្ញុំមកជិះមកទូបាទអមៃឡើយនេះបាទយើងមិនទាន់ទីឡើយកំពុងតែបកអត់មានការខ្វាមែនទេបាទនៅចំណុចនឹងទីតាំងកន្លែងកើតហេតុបាទខ្លះខ្លះប្រិមត្តបាទនេះមិញមកឡើងសពោសកើតតែម្ដងព្រោះទីតាំងជំនួយទីរូបបាទចំពោះទីតាំងកន្លែងកើតហេតុសូមបញ្ជាក់ជូនដល់ប្រិមត្តទីតាំងជំនួយដែលកំពុងទទួលស្នើតាមឡាយព័ត៌របស់អង្គភាពព័ត៌មានយុធាបាទទីតាំងកន្លែងកើតហេតុនៅម្ដុំចិត្តនឹងវត្តទួលប្រិមត្តបាទជុំម្ដុំចិត្តនឹងវត្តទួលដែលជាប់នឹងព្រំប្រទល់សង្កាត់កលុងម៉ែលេខ6ខណ្ឌសរសៃកែវសង្កាត់សរសៃកែវខណ្ឌសរសៃកែវរាជធានីភ្នំពេញប្រិមត្តបាទបាញ់ទុកកាត់នៃករណីគ្រូអភិភ័យដែលកំពុងតែធ្វើការឆាតឆេះអាយ៉ាងសន្តិសុខនៅចំណុចនៃទីតាំងកន្លែងដែលហេតុចំនួនបងមន្ត្រីបាទកងកម្លាំងរបស់យើងហើយកំពុងតែធ្វើការដោះដាយដល់ជើងមែនទែនក្នុងការបាញ់និងទុកកាត់ករណីគ្រូអភិភ័យដែលកំពុងតែធ្វើការឆាតឆេះទៅលើផ្ទះបងប្អូនប្រជាពលរដ្ឋបាទដែលកំពុងតែរៀបដារពីផ្ទះមួយទៅផ្ទះមួយប៉ុន្តែកំពុងសមត្ថកិច្ចយើងបានបាញ់ទុកកាត់រួចរាល់អស់ហើយប្រិមត្តជនជនអាចឆេះនេះហើយយើងមិនទាន់ដឹងថាករណីខាងលើនេះគឺឆេះអ្វីទៅឡើយទេប្រិមត្តគួរបញ្ជាក់ថាការផ្ទះដែលកំពុងតែធ្វើការឆ្លងឆេះកំពុងសមត្ថកិច្ចយើងបានធ្វើការបាទបាញ់ទុកកាត់នេះគឺជាផ្ទះដែលយើងទទួលបង្គប់ព័ត៌មានបឋមថាគឺលក់កងប្រាក់គេប្រិមត្តបាទអាកាកងប្រាក់គេនេះអានោះតែឆេះមុខមកប្រិមត្តជនជនបាទហើយយើងឆាតិចជួចដែរបងប្រិមត្តជនជនទៅកម្លាំងសមត្ថភាពយើងគឺបាញ់ទុកស្កាត់តាន់ពេលវេលាតែបើសិនជាករណីខាងលើនេះគឺបាទមកយើងនិយាយវិញគឺចាប់ឲ្យប្រិមត្តជនជនគឺអាចនឹងខែរៀបដាល្អបងប្អូនផ្ទះបងប្អូនប្រជាពលរដ្ឋដែលនៅមានចំណុចទីតាំងកន្លែងកើតហេតុនេះអស់ហើយប្រិមត្តបាទនៅរងកាយឡៃលោកបកាគ្រូភិភ័យក៏បានមកដល់នឹងទីតាំងកន្លែងកាត់ហើយដើម្បីធ្វើការអន្តរាគមន៍នៅបញ្ជាទៅលើមន្ត្រីក្រមអាវាតឲ្យ
បាទដុតដៃដុតជើងនឹងជួយបាញ់ទឹកកាត់ខ្លាំងមែនតើប្រិមត្តទីតាស៊ីជុំបាទប្រិមត្តនេះគឺជាព័ត៌មានបឋមដែលយើងទទួលបានតែប៉ុណ្ណោះហើយព័ត៌មានលម្អិតយើងអាប់ដេតជូនប្រិមត្តបន្ថែមទៀតនៅលើ website របស់បាទអង្គការព័ត៌មាននេះទេហើយអ្វីដែលសំខាន់ឥឡូវដល់រំលឹកការមុនទៀនប្រិមត្តទីជួយសូមមេត្តាប្រយ័ត្នប្រយែងមែនទែនចំពោះបាទភ្លើងធូបភ្លើងទៀនហ្នឹងដែលមុននឹងយើងចេញទៅវត្តទៅវត្តគឺសូមមេត្តាប្រយ័ត្នប្រយែងខ្លាំងមែនទែនបាទព្រោះថាអីមើលអត់ឃើញទេប្រិមត្តឃើញទេបាទគឺវាឆាន់ប៊ូយ៉ាងណាម្ដងមើលមិនឃើញទេអញ្ចឹងសូមមេត្តាប្រយ័ត្នប្រយែងខ្លាំងមែនទែនមុនទៅទីកន្លែងណាត្រូវបាទមើលបាទជុំវិញផ្ទះបាទឲ្យមានសុខភាពផងដែរប្រិមត្តជួយប្រិមត្តអរគុណមែនទែនចំពោះរាល់ការផ្សាយ